លើកសរសើរយើងជ្រុលស្អីក៏ល្អបាទលើកសរសើរយើងជ្រុលមានន័យថាតែងតែបញ្ជូរតែងតែសរសើរតែងតែបញ្ជូរពេកបាទបញ្ជូរពេកចង់បានអ្វីមួយយ៉ាងតែងតែបញ្ជូរតែងតែសរសើរបាទលើកសរសើរយើងជ្រុលអាហ្នឹងក៏ជាចំណុចមួយដែលគួរត្រូវដែរគួរជៀសវាងបើមិនបើយើងចង់ឲ្យជីវិតយើងកាន់តែល្អប្រសើរទៅមុខទៀតបាទមនុស្សទី1គឺជាមនុស្សដែលតែងតែបំបាក់ទឹកចិត្តមានន័យថារាល់ការលើកឡើងរាល់មតិយោបល់ផ្សេងផ្សេងគឺតែងតែបំបាក់ទឹកចិត្តថាអូអ្នកឯងមិនអាចធ្វើបានទេធ្វើមិនកើតទេវាមិនដែលទេទៅមួយទេអ្វីដែលជាសំណើរបស់យើងអ្វីដែលជាការលើកឡើងរបស់យើងគឺគាត់តែងតែលើកបំបាក់ទឹកចិត្តជានិច្ចគឺតែងតែនិយាយថាមិនអាចមិនកើតអញ្ចឹងបើយើងនៅតែបន្តខ្សែពុបមនុស្សដែលនិយាយថាមិនអាចមិនកើតមិនគ្រប់គ្រងគោលដៅរបស់យើងវាធ្វើឲ្យយើងការធ្វើដំណើររបស់យើងទៅគោលដៅគឺពិបាកមែនទែនអញ្ចឹងប្រយ័ត្នបំផុតគឺមនុស្សដែលតែងតែនិយាយថាមិនអាចមិនដែលមិនកើតទៅមិនរួចឬក៏មនុស្សតែងតែលើកនៅរាល់បញ្ហានៅគ្រប់ដំណោះស្រាយរបស់យើងមនុស្សប្រភេទទី2ដែលយើងគួរជៀសវាងគឺមនុស្សប្រភេទដែលលើកសរសើរយើងជ្រុលស្អីក៏ល្អបាទលើកសរសើរយើងជ្រុលមានន័យថាតែងតែបញ្ជូរតែងតែសរសើរតែងតែបញ្ជូរពេកបាទបញ្ជូរពេកចង់បានអ្វីមួយយ៉ាងតែងតែបញ្ជូរតែងតែសរសើរបាទលើកសរសើរយើងជ្រុលអាហ្នឹងក៏ជាចំណុចមួយដែលគួរត្រូវដែរចំណុចទី2នេះគឺចង់ព្រោះថាចំណុចទី1ផងបាទប្រភេទមនុស្សទី1ក៏យើងអាចប្រយ័ត្នបានតែទី2យើងឥឡូវលុងនឹងភាពបញ្ជូររបស់គាត់បាទលុងនឹងភាពបញ្ជូររបស់គាត់លុងនឹងគាត់ថាអូយើងប៉ាកែណាស់ធ្វើបានហើយចាណាស់ស្អីក៏យើងអាចធ្វើបានបាទបាទស្អីក៏យើងបញ្ជូរយើងរហូតទាំងមិនទាំងរុញយើងអត់មានជាដៃគូភាសានេះក៏ជាចំណុចគ្រោះថ្នាក់ចំណុចទី2គឺប្រយ័ត្នបំផុតអ្នកដែលសរសើរយើងពេកបាទសរសើរយើងពេកបាទសរសើរយើងពេកដូចមានពាក្យខ្មែរមួយគេថាសរសើរស្លាប់បង្អាប់រស់បាទសរសើរស្លាប់បង្អាប់រស់ចំណុចទី3គឺប្រភេទមនុស្សมันបានរុញច្រានយើងបាទមនុស្សបានរុញច្រានការសែបគប់មកកន្លែងឬមនុស្សប្រភេទទី3នេះมันបានរុញច្រានយើងឲ្យដល់គូដៅมันបានរុញច្រានយើងมันបានរុញយើងបាទมันបានជួយជំរុញយើងបាទ